ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទ Head away បានក្រុងយេរូសាឡឹមត្រូវបានកេះហៅថាជាក្រុងដ៏វិសុទ្ធព្រះគម្ពីរសាគូរីចំពុក12ខ2ដល់3មើល យើងនឹងធ្វើឲ្យក្រុងយេរូសាឡិមទៅជាពេញដែលនាំឲ្យវល់ក្រឡាប់ដល់ជនជាតិនៅពອດជុំវិញទាំងប៉ុន្មានហើយដល់ពួកយូដាដែរក្នុងកាលដែលមានកេរឡោមពອດច្បាំងក្នុងក្រុងយេរូសាឡិមនៅថ្ងៃនោះយើងនឹងធ្វើឲ្យក្រុងយេរូសាឡិមធ្ងន់ដោយជាថ្មសម្រាប់មនុស្សទាំងអស់អ្នកណាដែលលើកថ្មនោះនឹងត្រូវរបួសធ្ងន់ហើយគ្រប់ទាំងសាះនៅផែនដីនិងមូលគ្នាទោះនៅទីក្រុងនោះ ព្រះគម្ពីរសាគរីជំពូក12ខ២ដល់3ព្រីមេនស្ដាប់ជិតទីមេត្រីផែនទីពិភពលោកអាយុកាល15សតវត៍ដែលត្រូវបានរក្សាទុកនៅវ៉ាទីកង់បង្ហាញថាក្រុងយេរូសាឡឹមគឺជាចំណុចកណ្ដាលនៃពិភពលោកហើយចេញពីកន្លែងនោះមានខ្សែភ្ជាប់ទៅការទ្វីបផ្សេងផ្សេងនិងទីក្រុងធំៗនៅលើពិភពលោកពេលដែលខ្ញុំបានឃើញផែនទីនោះគឺលึกដំបូង ខ្ញុំបានញញឹមប៉ុន្តែពេលដែលខ្ញុំបានយល់ដឹងកាន់តែច្រើនអំពីភាពសំខាន់នៃក្រុងយេរូសាឡឹមទៅកាន់ពិភពលោករបស់យើងខ្ញុំលែងមានអារម្មណ៍អស់សំណើចទៀតហើយអ្នកគូសផែនទីបុរាណនោះក៏បានដឹងអំពីសារៈសំខាន់ខាងទេវសារៈនៃក្រុងយេរូសាឡឹមផងដែរតាមពិតទៅសាសយូដាបានຈັດទុកក្រុងយេរូសាឡឹមគឺជាចំណុចកណ្តាលនៃពិភពលោកជាយូរឆ្នាំមកហើយ The Mishnah ដែលជាសេចក្តីអធិប្បាយមួយអំពីក្រិត្យវិន័យយូដាផ្ទាល់មាត់ត្រូវបាននិពន្ធឡើងនៅក្រិសសក្ការៈឆ្នាំ500ក៏ទៅទទួលស្គាល់ពីភាពសំខាន់នៃក្រុងយេរូសាឡិមផងដែរសេចក្តីអធិប្បាយនោះលើកឡើងថាដូចជាផ្ទិតដល់ស្ថិតនៃកੰដាលនៃរាងកាយរបស់មនុស្សទឹកដីអ៊ីស្រាអែលក៏ជាផ្ទិតនៃពិភពលោកផងដែរវាមានទីតាំងនៅចំកੰដាលនៃពិភពលោកហើយក្រុងយេរូសាឡិមស្ថិតនៅចំកੰដាលនៃទឹកដីអ៊ីស្រាអែល វិហារវិហារស្ថិដ្ឋនចាំកណ្ដាលនៃក្រុងយេរូសាឡឹមហើយទីបូរស័ទ្ធនៅចំកណ្ដាលនៃប្រាវីហារហើយហប់នៅសម្ព័ន្ធមេត្រីស្ថិដ្ឋនចាំកណ្ដាលនៃទីបូរស័ទ្ធហើយថ្មគ្រឹះនៅវិមុកទីបូរស័ទ្ធដែលសាតែចេញពីទីនេះពិភពលោកត្រូវបានបង្កើតឡើងព្រៃមនស្ដាប់ជាទីស្រឡាញ់គ្មានទីក្រុងណាមួយនៅក្នុងពិភពលោកដែលមានប្រវត្តិសាស្ត្រឬភាពសំខាន់ដូចជាក្រុងយេរូសាឡឹមឡើយ ពីជាភាសាអង់គ្លេសសម្រាប់យេរូសាឡឹមជាបន្សំពាក្យបុរាណចំនួន2គឺជាពាក្យ Jebus និងពាក្យ Salem ដែលមានន័យថាសន្តិភាពប្រហែលស្ដេច Melchizedek នៅសម័យរបស់លោក Abraham មានរេសគុលពាក់ព័ន្ធនៅទីនេះដូចតែត្រូវត្រូវបានគេហៅថាស្ដេចនៃក្រុង Salem ឬទីក្រុងសន្តិភាពស្ដេច David និងមនុស្សរបស់គាត់បានកាន់កាប់ក្រុងនេះប្រហែលជានៅឆ្នាំ 1000មុនគ្រិស្តសករាជពេលដែលវាคลายជាទីក្រុងនៃស្រុកយូដាប៉ុន្តែពួកบาបិឡូនបានចូលមកលុកលុយនៅឆ្នាំ603មុនគ្រិស្តសករាជហើយបានបំផ្លាញក្រុងនេះរយៈពេល7ឆ្នាំបន្ទាប់ពីពួករ៉ូម៉ាំងបានបំផ្លាញទីក្រុងនេះនៅក្នុងគ្រិស្តសករាជឆ្នាំ70ក្រុងយេរូសាឡឹមបានស្ថិតនៅក្នុងដៃរបស់បារតីរហូតដល់ឆ្នាំ1917មានករណីលើកលែង2-3ឆ្នាំនៅពេលដែលกองទัพអង់គ្លេសក្រោមការដឹកនាំ របស់នីអដាមសនីអេលិនប៊ីបានរំដោះទីក្រុងនេះពីពូកជនជាតិដើមតូកីក្រោយពីការធ្វើសង្គ្រាមរយៈពេល6ថ្ងៃនៅឆ្នាំ1967អ៊ីស្រាអែលបានកាន់កាប់ក្រុងនេះប៉ុន្តែសមណួរសួរថាតើនឹងមានអ្វីកើតឡើងចំពោះក្រុងយេរូសាឡឹមអ្នកបោប្រាយកម្ពីបរិសុទ្ធបានហៅក្រុងយេរូសាឡឹមថាពេញនៃសាករ៉ៃក្រោតហើយហោរ៉ាសាកេរីបានកត់ត្រាសេចក្តីបង្គាប់របស់ព្រះចេមអាចាស់ ដោយមានប្រសាថាត្រង់នឹងធ្វើឲ្យក្រុងយេរូសាឡិមធ្ងន់ដូចជាថ្មសម្រាប់មនុស្សទាំងអស់អ្នកណាលើកថ្មនោះនឹងត្រូវរបួសធ្ងន់តើមានតែជាការពិតដែរឬទេប្រវត្តិសាស្ត្ររយៈពេល4000ឆ្នាំមកនេះចែងអំពីការនេះព្រះគម្ពីរក៏ចែងថានៅពេលដែលព្រះយេស៊ូវគ្រីស្ទយាងត្រឡប់មកបង្កើតព្រះរាជរបស់ទ្រង់នៅចុងបញ្ចប់នៃជំនុំដំណើថ្មមួយដែលមានឈ្មោះជាភាសាហេប្រឺថាអឺម៉ាកេដូននោះត្រង់ នឹងគោកនៅលើភ្នំដើមអូលីវដែលនៅកន្លែងណាទៅគឺនៅក្នុងក្រុងយេរូសាឡិមលោកអេសាយបានហៅក្រុងយេរូសាឡិមថាជាទីក្រុងបរិសុទ្ធប៉ុន្តែលោកយេរេមីបានប្រកាសអំពីទុក្ខសោកពីលើក្រុងនេះហើយព្រះយេស៊ូវបានដកដង្ហើមធំធំចំពោះក្រុងនេះដោយមានបន្ទូថាអោយេរូសាឡិមយេរូសាឡិមជាក្រុងដែលសម្លាប់ពួកហោរាហើយយកថ្ម គពពួកអ្នកដែលព្រះបានចាត់ឲ្យមករកអ្នកអើយតើប្រមាណដងហើយដែលខ្ញុំចង់ប្រមូលកូនរបស់អ្នកមកដូចជាមេមន់ប្រមូលកូនរបស់វាមុខជ្រូកក្រំស្លាប់តែអ្នកមិនព្រមទេព្រះគម្ពីរម៉ាថាយជំពូក23ខ37តើសន្តិភាពនឹងត្រឡប់មកកាន់ក្រុងដ៏ចំណាស់នេះបានដោយរបៀបណាទៅបើសំណួរនេះអាចទៅលបានចម្លើយនោះប្រហែលជាមេឃដើមអូលីវ អាចខ្លាយជានិមិត្តសញ្ញានៃក្រុងយេរូសាឡិមហើយប៉ុន្តែចំនួនត្រូវបានចាក់ឬយ៉ាងជ្រៅនៅខាងក្នុងផ្លូវចិត្តនិងប្រលឹងរបស់មនុស្សដែលរស់នៅខាងក្នុងក្រុងនេះពួកជីវីមូស្លីមគ្រិស្តបរិស័ទសត្វជាក្រុមសាសនាដែលមានជំនឿយ៉ាងមុតមមនិងចាត់ទុក្រុងយេរូសាឡិមជាទីបរិសុទ្ធមានរឿងមួយដែលប្រកាសច្បាស់ថ្ងៃຫນាមួយវានឹងកើតឡើងនៅពេលដែលស្ដេចយាងត្រឡប់មកវិញ ហើយគង់នៅលើកន្លែងស្របច្បាប់របស់ទ្រងគឺនៅលើបាលាំងនៃดวงចិត្តរបស់យើងហើយសៅរីចនិងគ្រប់គ្រងលึกកិច្ចការនៃពិភពលោករបស់យើងសូមអគុណសូមព្រះប្រធានពូលោកអ្នកអានបន្ថែមនៅព្រះកម្ពីស াগ ារីជំពូក12ដល់ជំពូកទី14 អម្បាញ់មិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org